័ត៌មានមួយនេះស្ដាប់ហើយរន្ធត់ចិត្តគណៈមន្ត្រីពេទ្យគន្ធបុប្ផារកឃើញកុមារកម្ពុជាជិត700នាក់មានជំងឺទឹកនោមផ្អែមប្រភេទទី1ខេត្តសៀមរាបយ៉ាងហោចណាស់កុមារកម្ពុជាប្រមាណជិត700នាក់ត្រូវបានរកឃើញថាមានជំងឺទឹកនោមផ្អែមប្រភេទទី1ដែលបណ្ដាលមកពីកង្វះខាតអាំងស៊ីលីនឬលំពេងមិនផលិតអាំងស៊ីលីនគ្រប់គ្រាន់ខណៈដែលជំងឺនេះបានកើតឡើងលើកុមារដែលមានអាយុចន្លោះពី5ឆ្នាំដល់10ឆ្នាំហើយអ្នកជំនាញមិនទាន់បានដឹងពីមូលហេតុច្បាស់នៅឡើយនោះទេនេះបើតាមការបញ្ជាក់ពីលោកសាស្ត្រាចារ្យខុនលៀងឈុនអនុប្រធានមន្ទីរពេទ្យជ័យវរ្ម័នទី7ទទួលបន្ទុកផ្នែកជំងឺទឹកនោមផ្អែមកាលពីថ្ងៃទី1ខែកក្កដាឆ្នាំ2024នេះលោកសាស្ត្រាចារ្យខុនលៀងឈុនបញ្ជាក់ទៀតថាជំងឺទឹកនោមផ្អែមប្រភេទទី1នៅមន្ទីរពេទ្យគន្ធបុប្ផានៅភ្នំពេញនិងនៅសៀមរាបមានការកើនឡើងចំនួន698អ្នកក្នុងនោះនៅមន្ទីរពេទ្យគន្ធបុប្ផាខេត្តសៀមរាបមានចំនួន309អ្នកខណៈដែលរយៈពេល10ឆ្នាំចុងក្រោយមានការកើនឡើងដែលភាគច្រើនកើតឡើងលើក្មេងអាយុ4ឆ្នាំដល់14ឆ្នាំហើយបច្ចុប្បន្ននៅលើពិភពលោកមិនទាន់រកឃើញថ្នាំព្យាបាលជំងឺទឹកនោមផ្អែមឡើយលោកសាស្ត្រាចារ្យបានបន្តទៀតថាជំងឺទឹកនោមផ្អែមជាជំងឺដែលកើតឡើងតាមរយៈការកើនឡើងជាតិស្ករខ្ពស់នៅក្នុងឈាមដែលបណ្ដាលមកពីការស៊ាំជាមួយនឹងអរម៉ូនអាំងស៊ីលីននិងការផលិតអរម៉ូនអាំងស៊ីលីនមិនគ្រប់គ្រាន់សម្រាប់ការប្រើប្រាស់លោកបន្តទៀតថានៅក្នុងខ្លួនមនុស្សមានថាមពលចំនួន3ដែលសំខាន់ទី1សាច់ទី2ជាតិខ្លាញ់និងទី3ជាតិស្ករក៏ប៉ុន្តែជាតិស្ករនៅក្នុងខ្លួនកកកុញមិនអាចយកទៅប្រើប្រាស់បានហើយនៅក្នុងខ្លួនកុមារត្រូវការបំលែងជាតិស្ករពីសាច់ពីខ្លាញ់នៅពេលបំលែងជាតិសាច់ជាតិខ្លាញ់នេះធ្វើឲ្យអ្នកជំងឺទឹកនោមផ្អែមលេចចេញជារោគសញ្ញាផ្សេងៗរោគសញ្ញារបស់វាមាន4ដែលសំខាន់ទី1ញ៉ាំច្រើនចុះស្គមហឹកច្រើននោមច្រើនក៏ប៉ុន្តែក្មេងកាន់តែអស់កម្លាំងទៅអស់កម្លាំងទៅលោកបានបន្តទៀតថាជំងឺទឹកនោមផ្អែមប្រភេទទី1លេចជារោគសញ្ញាក្រោយពីនៅពេលអាំងស៊ីលីនបំលែងទៅក្នុងខ្លួនអស់លេចចេញរោគសញ្ញាភ្លាមៗហើយលឿនបំផុតនៅពេលដែលចេញរោគសញ្ញាហើយឪពុកម្ដាយមិនព្រមនាំកូនមកមន្ទីរពេទ្យព្យាបាលភ្លាមៗនោះទេទុកកូនឲ្យវិវត្តទៅជាការសន្លប់ឬក៏បាត់បង់ជីវិតក៏មានអ្នកជំងឺទឹកនោមផ្អែមប្រភេទទី1ត្រូវការការព្យាបាលពេលដែលយើងរកឃើញរោគវិនិច្ឆ័យដឹងថាកូនក្មេងជាប្រភេទជំងឺទឹកនោមផ្អែមប្រភេទទី1ចំពោះថ្នាំព្យាបាលដែលសំខាន់បំផុតគឺមានតែអាំងស៊ីលីនតែមួយគត់